យ៉ាពូចៃកែ ទេអត់ឲ្យជពាក់ទៀតទេបាទខ្ញុំថាឈប់ឲ្យជពាក់អីព្រោះឲ្យជពាក់លោកបុនតាន់សងខ្ញុំ ហៅសុកតាំង ដាច់ដាច់ដាច់សួស្តីអ្នកនរអ្នកនៅឃើញផ្លៃទេថ្ងៃនេះខ្ញុំមាន10000ជឿថាខ្ញុំមួយ10000នឹងទេយ៉ាងណាកែហត់ឥឡូវបើអត់ជឿទេថែមអីទៀតអី ទៅទិញម្យាបានមួយកែ បាទ តែជពាក់គេឡងជុំទិសជុំទីជពាក់គេហ្នឹងមែនណាអាទិញបានហ្នឹងជពាក់មែនណា ដាក់ឈ្មោះ ជួយ ដាក់ឈ្មោះ អើអាហ្នឹងអាហ្នឹងអាហ្នឹងទិញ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 បានទិញបានបោះហែងហ្នឹងទៅទៅជប់ផឹកជប់អីអញអត់មានលុយសងគេ ទៅជេរមកឯងណាអីគេលក់អើយទីលក់ ចាហៅអីគេពូ អូយហើយបងឯណាដែរ ខ្ញុំអត់មានបងហៅវាតែម៉ែខ្ញុំ អើយ៉ាងម៉ែណៃ ម៉ែខ្ញុំអត់ដឹងគាត់ដើរទៅណាបាត់ហើយ ហើយយ៉ាពូចៃកែ ទេអត់ឲ្យជពាក់ទៀតទេបាទខ្ញុំថាឈប់ឲ្យជពាក់អីព្រោះឲ្យជពាក់លោកបុនតាន់សងខ្ញុំហ៎ អីយ៉ាពូជពាក់មកសងតា អត់ទេបាទខ្ញុំអត់ឲ្យជពាក់ទេ អត់ស្គាល់ឪពូឯឪពូស្រុកនេះណាមិនស្គាល់ប្រឡូញ អូតែម៉ែខ្ញុំឈប់ឲ្យជពាក់អីទៅព្រោះឲ្យទៅរកឡៃសី ឥឡូវហៅហៅបងឯងមកហៅម៉ែមក អត់ដឹងគាត់ទៅណា អីយ៉ា ពូ ទៅទៅហៅមក អត់ដឹងគាត់ទៅណាទេ អេអាណាលុកឡូឡាទៅមុខផ្ទះហ្នឹងញ៉ែញ៉ៃញ៉ែញ៉ៃចឹងកូនណាហើយថៃមានរឿងអីឡូឡាឡូឡាណាគេរកអី នេះពូនេះទៅហៅមកអើយមកជពាក់បិយាយើងទៀតហើយកាលមកមិនទាន់សងឥឡូវជពាក់យើងទៀតហើយនេះបាយ មើលមើលមុខតិចមើលណាគេមកជពាក់ស្រាទៀតហ่ะហ៎លើកមុនណាជពាក់ប្រហែលកេះពីរកេះហើយអត់ទាន់សងឯនេះដាក់ឈ្មោះឪនេះហើយអង្ការបានសងឥឡូវសងអាចាស់សិនមកចាំមកជពាក់អាថ្មី អីឥឡូវអូខេមកកេះសិនមក មើលបើកបើកបញ្ជីមើលសិនជពាក់ប្រហែលហើយអេមើលណែអត់មានដាក់ឈ្មោះកូនមួយសោះសត្វតែឈ្មោះតាប្រុញទាំងអស់ហើយគិតមិនឡើយនេះសងអត់អាចាស់ហ្នឹង បងឯមុនខ្ញុំដាក់ឈ្មោះឪឥឡូវដាក់ឈ្មោះខ្ញុំម្ដងអមកេះមកកាត់សិនណាពូបាក់ខ្ញុំចាំ អញ្ចឹងឥឡូវដាក់មួយកេះទៀតបីកេះហើយទាំងអស់ហ៎ បាទដាក់ឈ្មោះខ្ញុំឲ្យ ឥឡូវដាក់ឈ្មោះឬដាក់ឈ្មោះកូនណា ឈ្មោះលុញ ហ្នឹងហើយ តាមស្គាល់លុញស្រុកនេះអូបីឈ្មោះអី យកអូឈ្មោះណាស់ទៅ ទៅអរគុណច្រើន កូនណាកូនឯងទៅផ្ទះតាប្រុញណាទៅទាលុយគាត់ប្រាប់ថាកូនគាត់จะពាក់ឡៃស្រាយើងពីរកេះហើយ ចាម៉ែ ទាឲ្យបានណាបើទាអត់បានក៏មកផ្ទះវិញ មិនចេះសោះវៃអហੰសុកតោអហោសុកតាំងធัวមកមេហ្នឹងទិញទិញឡើងដូចពីបាយទៅដល់ទៅពេលកម្មវិធីគេត្រូវត្រូវសោតអូស្អីទៀតអាឡុញអញសង្ស័យអាហ្នឹងសង្ស័យទៅជឿបដាក់គេទៀតហើយអាឡុញ ដាច់ដាច់ដាច់ តែមិនហើយហ៎ដាច់ស្អីគេទៅផ្ទះអស់ហើយណាគេផឹកអស់វិយាគេនាំទៅផ្ទះអស់ហើយហើយនៅដេកនៅហ្នឹងហ៎ ទៅអស់ ឪមកពីណាពីណីពីស្រែពីចំការមកពីវត្តពីវាមកហើយផឹកតាំងព្រឹកមកហើយស្មើនឹងនៅដេកម្នាក់ឯងហ្នឹង ចូលឆ្នាំហើយ ជាពាក់គេប៉ុន្មានកែហើយហ៎ ដាក់ឈ្មោះឯងទេ គេជូនលុយឪប៉ុន្មានហ៎ 20000 គាត់ឲ្យជូនឪប៉ុន្មាន 20000 20000 បាទ ហើយទៅវិញឲ្យឪសងជាគេប៉ុន្មានប៉ុន្មានកែណាកូន ចាំជុំខ្ញុំមកសង នេះនេះអឺនេះស្អីនេះ ទៀវឯងឥឡូវឆ្នាំហ្នឹងឯងចេញចាំជុំខ្ញុំនៅសងជុំយូរឯង ចឹងមកថាមុខមាត់ឪនៅហ្នឹងបានគេមកទាគេមិនមែនទាកូនឯងណាកូនឯងទៅបាត់ជុំចូលឆ្នាំហើយកូនឯងទៅទៅពេញបាត់តែគេទាឪណា កកកចាយអស់លីហ៎អឺដេ ចៃយិតតែគេគេមកទាដល់ផ្ទះតន់ហើយឪអត់ឲ្យទៅវិញទេនៅសងលុយគេហ្នឹងឲ្យហើយឪអត់មានលុយសងទេជូន20000កាប់មន់ឪស៊ីអស់3 4ហើយ តាំងពីពី3ថ្ងៃហ្នឹង ជួយរៀបតុកហ្នឹងដេ ហើយឲ្យឪរៀបរៀប បង រៀបតុកទៀតយីអាកូននេះ តាតាឯងនៅផ្ទះអត់ អាម៉េចចៅហើយតានៅមុខហ្នឹងអត់ព្រមមើលទៅមើលណាណីណោះហើយចៅឲ្យមានការអី ខ្ញុំអើយម៉ែខ្ញុំឲ្យមកទាលុយអកូនតាឯងជពាក់វិយាម៉ែខ្ញុំអស់3កេះហើយឥឡូវទៅជពាក់ទៀតហើយ អាលុញកូនតាហ្នឹង ចា ពាក់យ៉ា ឥឡូវម៉ែខ្ញុំឲ្យមកទា ចៅឯង ចា3កេះ ទៀតអាហ្នឹងអញថាមែនមែននិយាយទៅហើយមិញហ៎តាទៅនិយាយវាមិញហ៎ឥឡូវថាមែនមែន ខ្ញុំអត់ដឹងទេតាឯងហៅលុយណាហៅលុយណាបានឲ្យខ្ញុំម៉ែខ្ញុំឲ្យមកទាតាទាអត់បានគាត់ឲ្យខ្ញុំចងទាហើយណាតា អត់អីទេចៅចាំតាយកលុយទៅសងម៉ាក់ខ្លួនឯងឥឡូវចៅឯងទៅផ្ទះសិនណាណា ចាតា ណាតោះ